បើទោះបីជាកម្ពុជាមិនមានវិជ្ជមានកូវីដ-19ជាង2សប្តាហ៍ក៏មែនពិតប៉ុន្តែអង្គការWHO ប្រចាំប្រទេសកម្ពុជាក៏ដូចជាក្រសួងសុខាភិបាលនៅតែបន្តថាហានិភ័យនៅតែមានសម្រាប់កម្ពុជាខណៈពេលដែលពិភពលោកនៅតែមានការរីករាលដាលវីរុសកូវីដ-19 លោកនៅនឹងទីមេត្រីក្រុមយុវជនអំពីវនីវដល់ប្រជាពលរដ្ឋបន្តប្រុងប្រយ័ត្ននិងអនុវត្តតាមវិធានការណែនាំរបស់អ្នកជំនាញសុខាភិបាលដើម្បីបង្ការជំងឺ Covid-19 ការអំពីវនីវនេះធ្វើឡើងដោយសារតែពួកគេក៏សម្គាល់ថាប្រជាពលរដ្ឋជាច្រើនហាក់មិនសូវបារម្ភពីជំងឺនេះនិងធ្វេសប្រហែសក្នុងសកម្មភាពប្រចាំថ្ងៃបាទលោកមូនារ៉េតរាយការណ៍ព័ត៌មាននេះមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកហេងកំហុងសង្កេតឃើញថាមួយរយៈពេលចុងក្រោយនេះប្រជាពលរដ្ឋជាច្រើនហាក់បានផ្លាស់ប្តូរឥរិយាបថពីការប្រុងប្រយ័ត្នមកជាការធ្វេសប្រហែសវិញហើយលោកថាប្រជាពលរដ្ឋខ្លះលែងពាក់ម៉ាស់ខ្លះទៀតមិនរក្សាគម្លាតពីគ្នាហើយមួយចំនួនទៀតមិនសូវលាងដៃនឹងសាប៊ូឬក៏អាកុលសម្រាប់មេរោគដោយកាលពីមុនទៀតឡើយក្រៅពីនេះលោកថាប្រជាពលរដ្ឋមួយចំនួនទៀតបានទៅជួបជុំគ្នាច្រើននៅទីសាធារណៈស្របពេលដែលខ្លះទៀតជុំគ្នាទទួលទានគ្រឿងស្រវឹងលោកបារម្ភថាឥរិយាបថធ្វេសប្រហែសបែបនេះអាចនឹងធ្វើឲ្យមានការផ្ទុះជំងឺ Covid-19 សាជាថ្មីទៀតបច្ចុប្បន្ននេះយើងឃើញថាប្រជាពលរដ្ឋគាត់ហាក់បីដូចជាមិនសូវអើពើឬក៏ភ្លេចខ្លួនដោយសារតែយើងឃើញហើយថារយៈពេលជាង2សប្តាហ៍ជាប់គ្នាមកនេះប្រទេសកម្ពុជាយើងមិនបានរកឃើញករណីវិជ្ជមានថ្មីទេបាទយើងឃើញថាការពាក់ម៉ាស់ហាក់បីដូចជាលែងសូវមានដូចមុនការនៅឆ្ងាយពីគ្នាក៏ហាក់បីដូចជាមិនមានដូចមុនដែរបាទជាពិសេសសកម្មភាពប្រើប្រាស់គ្រឿងសង្វឹងក៏ដូចជាការជួបជុំនៅតាមទីសាធារណៈនានានៅតែបន្តយុវជនរូបនេះឲ្យដឹងទៀតថាលោកនៅតែរក្សាស្តង់ដារអនាម័យនិងសុវត្ថិភាពតាមការណែនាំរបស់អ្នកជំនាញជាប់ជាប្រចាំដូចជាការពាក់ម៉ាស់នៅពេលដែលចេញទៅក្រៅរក្សាគម្លាតសង្គមជៀសវាងការជួបជុំដែលមានមនុស្សច្រើននិងធ្វើការពីផ្ទះជាដើមលោកអំពាវនាវដល់ប្រជាពលរដ្ឋទូទៅបន្តប្រុងប្រយ័ត្នចំពោះការឆ្លងជំងឺ Covid-19 នេះបើទោះបីជាក្រសួងសុខាភិបាលរកមិនឃើញករណីឆ្លងថ្មីទៀតក៏ដោយខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋមេត្តារក្សានូវស្តង់ដារសុវត្ថិភាពស្តង់ដារអនាម័យដើម្បីគេចផុតអំពីវីរុស COVID-19 បើទោះបីជាកម្ពុជាមិនមានវិជ្ជមាន COVID-19 ជាង2សប្តាហ៍ក៏មែនពិតប៉ុន្តែអង្គការ WHO ប្រចាំប្រទេសកម្ពុជាក៏ដូចជាក្រសួងសុខាភិបាលនៅតែបន្តថាហានិភ័យនៅតែមានសម្រាប់កម្ពុជាខណៈពេលដែលពិភពលោកនៅតែមានការរីករាលដាលវីរុស COVID-19ក្នុងរយៈពេលជាង4ខែនៃការផ្ទុះរីករាលដាលនៃជំងឺ COVID-19 កម្ពុជារកឃើញអ្នកកើតជំងឺនេះចំនួន122នាក់ដោយភាគច្រើនជាករណីនាំចូលបើទោះជាយ៉ាងនេះក្តីក្រសួងសុខាភិបាលបានប្រកាសថាក្រុមគ្រូពេទ្យបានព្យាបាលអ្នកជំងឺ COVID-19 ទាំងនោះបានជាសះស្បើយចំនួន119នាក់ហើយពលគឺនៅសល់តែ3នាក់ទៀតតែប៉ុណ្ណោះដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអាវ៉ាន់ឌីនលើកឡើងតាម Facebook កាលពីថ្ងៃទី1ខែឧសភាថាបើទោះបីជារកមិនឃើញករណីថ្មីទៀតក៏ដោយក៏ប្រជាពលរដ្ឋគ្រប់រូបត្រូវតែប្រុងប្រយ័ត្នខ្ពស់បំផុតដើម្បីជៀសវាងរលកទី2នៃការចម្លងជំងឺ COVID-19 នៅកម្ពុជាអ្នកស្រីប្រៀបធៀបថាកម្ពុជាស្ថិតនៅស្ថានភាពភ្លើងស្ទប់ពណ៌លឿងនៅឡើយប្រសិនបើមិនគោរពហើយនៅតែព្យាយាមបើកសម្រុកទៅមុខទៀតនោះប្រជាពលរដ្ឋអាចនឹងរងគ្រោះថ្នាក់សុខភាពដោយសារជំងឺនេះជាក់ជាមិនខានក្រសួងសុខាភិបាលបានណែនាំដល់ប្រជាពលរដ្ឋឲ្យអនុវត្តគោលការណ៍គម្លាតសង្គមឬការរស់នៅឲ្យឆ្ងាយពីគ្នាដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនចំណុចទាំងនោះមានជាអាចជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយនឹងអ្នកមានជំងឺផ្លូវដង្ហើមដូចជាគ្រុនក្តៅក្អកកណ្ដាស់ឬក៏ផ្ដាសាយជៀសវាងការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនសាធារណៈដែលមិនចាំបាច់បដូរពេលវេលាធ្វើដំណើរដោយជៀសវាងម៉ោងមមាញឹកធ្វើការពីផ្ទះឬក៏នៅនឹងកន្លែងតាមដែលអាចធ្វើទៅបានក្រៅពីនេះត្រូវជៀសវាងការជួបជុំក្នុងសង្គមនិងកន្លែងប្រមូលផ្ដុំមនុស្សដូចជាហាងស្រារោងភាពយន្តភោជនីយដ្ឋានហាងកាហ្វេឬក៏ក្លឹបកម្សាន្តជាដើមហើយជៀសវាងការជួបជុំមិត្តភ័ក្តិនិងក្រុមគ្រួសារហើយគួរប្រើទូរស័ព្ទនិងបណ្ដាញសង្គមជាមធ្យោបាយទំនាក់ទំនងជំនួសវិញជាមួយគ្នានេះដែរត្រូវរក្សាចម្ងាយពីគ្នាយ៉ាងតិច1ម៉ែត្រកន្លះហើយពេលដែលស្វាគមន៍គ្នាគួរសំពះវិញជំនួសឲ្យការចាប់ដៃនិងការអោបគ្នា